សួរបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់ពីចម្ងាយថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញស្ដីអំពីរសៃពីប៉ុងគឺព្រោះបងប្អូនកន្លងមកគឺធ្លាប់ឮអំពីរសៃស្រុករសៃព្រៃឬមួយក៏រសៃទឹកម៉ៃរសៃអូស្ត្រាលីរសៃចិនឥឡូវខ្ញុំធ្វើបទបង្ហាញស្ដីអំពីរសៃពីប៉ុងពីប៉ុងវាគឺជារសៃដែលមានលក្ខណៈជ្រោងច្រាងយ៉ាងបែបដូច្នេះហើយមានពណ៌បៃតងលាយជាមួយនឹងពណ៌លឿងក្រហមហើយវាមានអត្ថប្រយោជន៍ដងដើមរបស់វាអាចធ្វើជារោងអាចធ្វើជាផ្ទះដើម្បីនឹងប្រក់ជាមួយនឹងស្លឹកមុនស្បូវបានស្លឹករបស់វាតូចតូចលក្ខណៈយ៉ាងដូចនេះណាហើយមានពេលខ្លះក៏មានគេហៅថាបញ្ញាក្អែកឫស្សីផងដែរបាទអ្នកថាប្រយោជន៍ច្រើនចំពោះប្រជាពលរដ្ឋខ្មែរមានការកាប់ឫស្សីពីពងយកមកធ្វើអត្ថប្រយោជន៍ការប្រើប្រាស់ប្រចាំថ្ងៃបានអរគុណច្រើនបងប្អូនអរគុណជំរាបលា